សួស្តីអ្នកនរអគ្នាស្វាគមន៍សាយថ្មីមកកាន់ vlog ថ្មីរបស់ខ្ញុំមួយទៀតហើយចឹងថ្ងៃនេះខ្ញុំនឹងនាំអ្នកនរអគ្នារយៈពេល13នាទីជាមួយខ្ញុំទៅកាន់ concert មួយបានរបស់តារាចម្រៀងល្បីទូទាំងពិភពលោកបាទគឺ The Weeknd concert អញ្ចឹងពេលនេះគឺខ្ញុំជាមួយពួកម៉ាក់ខ្ញុំបានមកក្រុមធំតែម្ដងបានជួបជុំគ្នាបានដើម្បីទៅកាន់ concert ទាំងអស់គ្នាអញ្ចឹងណាបាទឥឡូវនេះបានមកដល់ទីតាំង concert ហើយកំពុងតែនាំគ្នាដើរចូលបាទហើយនៅក្នុងវីដេអូ vlog ថ្ងៃនេះដែរគឺខ្ញុំនឹងនាំអ្នកនរអគ្នាទៅមើលយើទៅគឺទៅស្ដាប់ទៅ feel ទាំងអស់គ្នាជាមួយនឹង concert បាទតើ The Weeknd concert នេះគឺបាទមិនទៅបាទល្អល្អមើលមិនល្អស្ដាប់មិនបាទនិយាយទៅយើងទៅមើលទាំងអស់គ្នាអញ្ចឹងឥឡូវនេះបាទគឺខ្ញុំមួយពួកម៉ាក់ខ្ញុំកំពុងតែដើរចូលទីតាំង concert ហើយអញ្ចឹងដំបូងគេនេះគឺរបៀបថាយើងមកតាំងពីភ្លីបាទមកអង្គុយចាំដូចជា3ម៉ោងដែរបាទមក concert មកមិនអញ្ចឹងទេគឺមនុស្សច្រើនវាស្ទះហ่ะអញ្ចឹងទៅបាទគឺមានការច្រៀងបាទកម្មវិធីពីតារាកិត្តិយសអញ្ចឹងណាបាទបន្ទាប់មកទៀតក៏មានការចាក់ភ្លេងចាក់អីមិនភ្លេងឲ្យយើងស្ដាប់អញ្ចឹងទៅរហូតតាំងពីមេឃបាទមេឃងងឹតបានគេចាប់ប្រាំ concert បាទពីមេឃភ្លីដល់មានគេបានចាប់ប្រាំ concert ហើយពួកខ្ញុំនេះបាទចេញមកទិញញ៉ាំមកប្រែចឹងទៅចូលទៅអង្គុយវិញក៏អត់ទាន់ដល់ម៉ោងដែរអ្នកអរគុណបាទអញ្ចឹងបន្តទៀតខ្ញុំនឹងឲ្យអ្នកអរទស្សនាពីបាទសំឡេង real real តែម្ដងបាទWow.
No, we just warm it up. We just warm. I want it all now. All the money through the city in the dark now. All the models keep repeating in the park now. Trying to love me, but they never get it. Thank you.
It's just one call away, and you'll leave him, you're loyal to me, Melbourne, with the sign of a GB. Cause he seems like he's good for you, and he makes you feel like you should. And all your friends say he's the one, he's loving up the shoe. And does he know you've got me? Thank you.